ងអល់មេក្រៃទូដល់ទេវតាខ្ញុំឡើងវាយលើកនេះអាគុប្រកួតបាក់ស្បាខ្ញុំលើកដៃប្រណមរំលឹកដល់គុណលោកគ្រូថាសូមបាលីលោកគ្រូប្រាប់ដាក់អាយ័នជាថាមហាកម្លាំងចូលសន្ធឹកឲ្យខ្ញុំមានរត់ចេះស្ដាប់អាគីមេភ្នែកទឹកខ្ញុំមកជួយគាត់ពីមកអាគុប្រកួតខ្លោបខ្លាចបាច់ខ្ញុំខ្លាចអស់ចាតែមុនជើងខ្ញុំខ្លាំងគាត់ទាល់តែបាក់ស្បាកាច់មកជីវិតកំទុយកញ្ចឹងក៏ដល់ក្បាលលើកដៃប្រណមខ្ញុំប្រាក់បាច់ថ្វាយការកុំតែខ្លួនល្អស្លោះរេតបោជូនអសរាបាច់ខ្មែរមានច្រើនណាស់ឆ្លាក់ជាប់នឹងចាស់ចលាឲ្យទៅខ្មែរគ្រប់យុគពួកយើងចូលរួមខែរសាសម្បត្តិមរតកខ្មែរបដាសេរីខ្លាំងក្លាបដាសេរីខ្លាំងក្លាស្រែកហ៊ូហនុមានយ៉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 សំឡេងជួងឆាបឆក់កម្លាំងខ្ញុំ100,000អ្នកមើលក្របឆោហូទៀតដូចជារង្វាន់បង្កើននៅកម្លាំងខ្ញុំទៅតាំងមិនទាន់ខ្ញុំរំលឹកគុណគ្រូក្បាច់រហូចាប់ចាន់ហនុមានតំណែងរបស់រៀងគាត់សីមាគាត់ឆក់នាគ្រុំមុខ4និងបរិញ្ញផ្លែសកម្មករជីកដំបងក្បាច់អន្តរីតំណែងរត់កម្មករជើងត្រីមានមេម៉ាយតែខ្លួនក្បាច់កាច់ឆេះហើយសេះហោះព្រឹកសីបោះលៀនខ្ញុំស